នេះសូមបដូរបរិយាកាសពីអ្នកកូនផកដាម្ដងនិយាយពីថាកូនផកដាខ្ញុំវិញឲ្យតែមហូបត្រូវចិត្តនិយាយពីថាមាត់បាច់មើលបងប្អូនអើយឡើងញាប់ឆ្មិញហ្មងណាគាត់តែព្រលឹមឡើងភ្លាមមកភ្ញាក់មកដើររកម៉ាក់មុនគេហើយបើខ្ញុំណែវិញភ្ញាក់មកថ្ងៃនេះដូចធុងទុនដៃទុនជើងស៊ីសើស៊ីសើជារៀងអស់កម្លាំងអាម៉ិចអាម៉ិចទេហើយភ្លេចមើលកូនប្រុសពៅនេះតែលួចក្រែមម៉ាក់លាបឡើងពេញកម្លាំងនេះអត់អស់កម្លាំងយូរណាបងប្អូនអស់កម្លាំងតែមួយផ្លែទេមានជំនួយការហើយមើលតែមាត់វិញដឹងហើយនិយាយពីថាឆ្ងាញ់ប៉ុណ្ណាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះភ្ញាក់មកអង្គុយមើលកូនប្រុសពៅហើយកូនប្រុសកណ្ដាលគេចេញមកខ្ញុំប្រាប់កូនថាអញ្ចេះមួយថ្ងៃនេះដូចអត់សូវស្រួលខ្លួនសោះកូនខ្ញុំគ្រាន់តែលឺម៉ាក់ចាំកូនទៅយកដោះគោឲ្យម៉ាក់ញ៉ាំនិយាយទៅគាត់ដឹងហ្មងបងប្អូនថាព្រលឹមឡើងខ្ញុំតែងតែញ៉ាំដោះគោជារៀងរាល់ថ្ងៃហ្មងហើយខ្ញុំញ៉ាំគឺមួយថ្ងៃ3កែវហ្មងហើយថ្ងៃនេះភ្ញាក់មករវល់មើលកូនភ្លេចញ៉ាំដោះគោមានអារម្មណ៍ថាដូចអស់កម្លាំងគ្រាន់តែលឺភ្លាមកូនប្រុសកណ្ដាលនោះវាថាបានដូចចិត្តបងប្អូនអើយហើយបើថាបានញ៉ាំមកបងប្អូនញ៉ាំតែមួយកែវទេបងប្អូនអើយញ៉ាំហើយគឺមានកម្លាំងហ្មងនិយាយពីថាល្អអើយសែនល្អព្រោះនៅក្នុងទឹកដោះគោសូ natural មានអាហារូបត្ថម្ភច្រើនបាទរាងកាយរបស់យើងណាខ្វះខាតកន្លែងណាគឺជួយទៅបំពេញកន្លែងហ្នឹងហ្មងហើយមិនមែនខ្ញុំញ៉ាំតែម្នាក់ឯងទេណាសំខាន់ញ៉ាំតាំងគ្រួសារតែម្ដងអ្វីដែលសំខាន់ណាគឺជាផលិតផលដែលមានស្តង់ដារមកពីប្រទេសអូស្ត្រាលីញ៉ាំទៅរសជាតិទឹកដោះគោគឺឈ្ងុយខ្លាំងពេញមាត់ហ្មងជួយជំនួយទៅដល់សុខភាពច្រើនខ្លាំងមែនតើជាពិសេសម៉ាម៉ាក់ដែលសម្រាលអូនហើយនឹងកំពុងមានអូនណាអាចញ៉ាំបានល្អសម្រាប់សុខភាពម្ដាយនឹងជួយទៅបំពន់អូនណាទាំងនៅក្នុងពោះហ្មងព្រោះនៅពេលដែលយើងតងន់ណាអាហារដែលយើងញ៉ាំទៅអូនដែលនៅក្នុងពោះក៏ទទួលបានអាហារដែលយើងញ៉ាំដូចគ្នាហើយទឹកដោះគោសូនេច្រឡាមានលក់គ្រប់ទីកន្លែងហ្មងងាយស្រួលរកទិញមែនតើហើយតម្លៃវិញណាកាន់តែសមរម្យបើនិយាយពីគុណភាពវិញណាគឺលេខ1ហ្មងអញ្ចឹងហើយបន្ទាប់ពីខ្ញុំបានញ៉ាំទឹកដោះគោមួយកែវហើយនិយាយពីថាកម្លាំងមិនដឹងមកពីណាឯងបងប្អូនអើយមានកម្លាំងព្រឹសហ្មងមានកម្លាំងហើយខ្ញុំនេះអត់ចាំយូរឯងបងប្អូនអើយរៀបចាប់ចែងធ្វើម្ហូបហ្មងហូបថ្ងៃនេះគឺមានឆាងាវ7ទុំនិងដុតមាន់ហើយវិធីដុតមាន់នេះបងប្អូនធ្វើតាមខ្ញុំមកធានាថារសជាតិឆ្ងាញ់ហើយងាយបំផុតបងប្អូនយកមាន់មកពុះហើយដាក់ប្រេងខ្យងដាក់ស្ករដាក់អំបិលដាក់ប៊ីចេងដាក់ខ្នុរដាក់ស្ករត្នោតប្រឡាក់នៅសាច់មាន់ឲ្យចូលជាតិល្អច្បាច់ជាមួយចក្រីហើយនឹងខ្ទឹមបងប្អូនច្រឡំហៅចក្រីកូនលក្រីបងប្អូនតពីច្បាច់សាច់មាន់ចូលជាតិល្អហើយដាក់ប្រេងឆាហើយយកកូនលក្រីរៀបពីក្រោមដើម្បីកុំឲ្យខ្លោចបងប្អូនរៀបសាច់មាន់រៀបសាច់មាន់ចូលហើយចាប់ផ្ដើមគ្របទៅបងប្អូនអើយបន្ថយភ្លើងបងប្អូនបន្ទាប់មកទៀតយើងចាប់ផ្ដើមប្រែសាច់មាន់ណាគាត់ថាបើកម្របមកក្លិនណាជះឈ្ងុយមកបដាបដាហើយហើយក៏លេខមកមើលងាវឆា7ទុំនេះក៏មិនណយដែរដាក់ប្រេងឆាដាក់ខ្ទឹមចូលដាក់ស្ករត្នោតកូរត្រឡប់ចុះឡើងចុះឡើងឲ្យស្ករត្នោតហ្នឹងឡើងជើងក្រងបងប្អូនបន្ថែមស្ករសបន្តិចថែមខ្នុរបន្តិចប៊ីចេងបន្តិចទឹកត្រីបន្តិចប្រេងខ្យងបន្តិចនិយាយទៅគ្រឿងទាំងអស់ហ្នឹងដាក់មួយមុខបន្តិចបន្តិចបានហើយបើបងប្អូនចង់បានរសជាតិបែបណាបងប្អូនដាក់រសជាតិបែបហ្នឹងទៅហើយចុងក្រោយដាក់ទឹក7ទុំបងប្អូនបន្តមកទៀតដាក់ម្ទេសហុយកូរឲ្យសព្វឲ្យចូលជាតិគ្នាល្អមើលតែទឹកឆា7ទុំហ្នឹងរៀងតែខាប់ខាប់តិចតិចហើយដាក់ម្ទេសចូលទៅបងប្អូនអើយបន្តមកទៀតមិនចាំយូរឯងបងប្អូនចាក់ងាវចូលឆាត្រឡប់ចុះឡើងចុះឡើងឲ្យចូលជាតិគ្នាល្អហើយបងម្រះព្រៅទៅអើយគាត់តែប៉ុណ្្នឹងឯណាបងប្អូនងាយងាយបែបហ្នឹងឯងតែរសជាតិវិញណាឆ្ងាញ់បាច់និយាយឥឡូវហ្នឹងមាន់ដុតក៏បានឆ្អិនរួចរាល់ឆាងាវ7ទុំក៏បានឆ្អិនរួចរាល់អញ្ចឹងហើយខ្ញុំនេះមិនបងអង្គយូរពីអ្នកកូនប្រុសកដាលបើថាកូនប្រុសកដាលវិញណាបានមហូបដែលត្រូវមាន់អញ្ចឹងណាបងប្អូនមើលតែមាត់ទៅដឹងហើយនិយាយពីថាអត់និយាយអត់ស្ដីរកយើងហ្មងតាពីឡើងញាប់ឲ្យម៉ាក់នេះក៏ឲ្យចាញ់កូនដែរហ៎កូនយកផ្លូវមាន់មួយម៉ាក់យកផ្លូវមាន់មួយហើយយកហ្នឹងមិនយកដើម្បីអីយកដើម្បីឈៀគ្នានិយាយទៅអ្នកណាញ៉ាំមុនគឺអ្នកនឹងបានកផ្លូវអីថាយើងរៀងអែមដែររៀងលើសគេតិចតួចចឹងណាម៉ាក់វិញណាផ្លូវមាន់មិនសូវសំខាន់ទេអ្វីដែលសំខាន់នោះគឺកញ្ចូលមាន់អត់អាចបាត់បានទេណានិយាយពីថាចូលចិត្តខ្លាំងខ្លាំងហ្មងខំទៅនិយាយពីថាមានជាតិខ្លាញ់អូយសាច់មាន់វិញណាឈ្ងុយផ្អែមនិយាយពីថាអូយឆ្ងាញ់ខ្លាំងមែនតើបងប្អូនអាចសាកល្បងធ្វើបានណាហើយវាត្រូវមួយមាន់ស្រែទៀតបងប្អូនមើលតែមាត់កូនខ្ញុំដឹងស្រាប់ហើយនេះក៏ផ្លូវដល់ហុចឲ្យមិញហ្នឹងគឺថាអស់រលីងតែម្ដងគាត់តែពីរអ្នកម៉ាក់កូនហ្នឹងបងប្អូនអើយមាន់មួយតែមាន់មួយអីអ្នកក្រោយដឹងតែអត់លិតដែរអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការស្រឡាញ់ចូលចិត្តដែលតែងតែជួយ share comment បើមានកន្លែងណាខុសឆ្គងបងប្អូនកុំប្រកាន់ណា។